Nơi khi nông cô bầm nông trong sáp cho bóng bồn muslim sân hạ bởi nâng bóng bồn khmai islam nâng trong chùa xâm ra nơi thuốc lâm bạc rồi bóng bóng bồn xa cùng khmai islam nơi khi nông bởi Campuchia nữ sắp ra sạch chôn sân hạ bởi nâng bởi Brunei đại đặc nông đòi hạ chí Ismail Abu Bakr nơi bởi sân hạ bởi xa hạ ca chú mùi mình chạm đồn bộ đồn miền muslim Campuchia bàn rịp chôm nơi đồn nà tu xin hạ kịch mình sẽ thoa mùi ở dạ biệt bây tháng ngày cứ chạp bí tháng ngày tì pi ពីកន្លងទៅនេះនៅក្នុងកម្មវិធីដំណើរទស្សនកិច្ចមនុស្សធម៌នោះសប្បុរសជនសង្ឃបរិយនៅប្រទេសប៊្រុយណេបានផ្ដល់នូវអំណោយមនុស្សធម៌ដល់សហគមន៍ខ្មែរអ៊ីស្លាមចំនួន4ភូមិរួមមាន 1. ភូមិខ្នៃកកោះថ្មីឃុំសែបស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំង 2. ភូមិខ្វានឃុំខ្ទុំក្រាំងស្រុកសំរោងទងខេត្តកំពង់ស្ពឺ 3. ភូមិ17មេសាស្រុកកោះធំខេត្តកណ្ដាល 4. ភូមិទួលសង្កែស្រុកកោះធំខេត្តកណ្ដាលនៅក្នុងកម្មវិធីដំណើរទស្សនកិច្ចមនុស្សធម៌នោះដែរហាជីអ៊ីស្ម៉ាអែលអប៊ូបកើតតំណាងឲ្យសប្បុរសជនសង្ឃបរិយនៅប្រទេសប៊្រុយណេក៏បានថ្លែងនៅសេចក្តីនឹករលឹកនិងអនុស្សរណ៍រាប់អានចំពោះបងប្អូនសហគមន៍ខ្មែរអ៊ីស្លាមដែលកំពុងជួបការលំបាក លោកក៏បានបន្តទៀតថាបើទោះបីជាអំណាចមនុស្សធម៌នេះមិនទាន់គ្រប់គ្រាន់ក្តីប៉ុន្តែវាអាចជួយសម្រាលនៅទុកលំបាករបស់បងប្អូនខ្មែរអ៊ីស្លាមបានមួយចំនួនផងដែរលោកសេលេណាហ្ស៊ីប្រធានមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាក៏បានថ្លែងអំណរគុណចំពោះហាជីអ៊ីស្ម៉ាអែលអប៊ូបកើតក៏ដូចជាសប្បុរសជនសង្ឃបរិយនៅប្រទេសប៊្រុយណេដែលបានផ្តល់នូវទំនុកចិត្តនិងកិច្ចសហការរៀបចំកម្មវិធីដំណើរទស្សនកិច្ចមនុស្សធម៌ន
ើតនិងមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាបានសហការគ្នារៀបចំកម្មវិធីដំណើរទស្សនកិច្ចមនុស្សធម៌នេះឡើងដើម្បីជួយសម្រាលដល់ទុក្ខលំបាករបស់បងប្អូនខ្មែរឥស្លាមនៅក្នុងប្រទេសកម្ពុជាបងប្អូនសហគមន៍ខ្មែរឥស្លាមក៏បានបង្ហាញនូវស្នាមញញឹមសប្បាយរីករាយដែលបានទទួលអំណោយមនុស្សធម៌នៅពេលនេះព្រមទាំងសុំទូអាពីអល់ឡោះឲ្យសប្បុរសជនសង្ឃបរិយនៅប្រទេសប្រ៊ុណេជួបតែសេចក្តីសុខសុភមង្គលរហូតដល់ថ្ងៃបរលោកអំណោយមនុស្សធម៌ដែលចែកជូនបងប្អូនសហគមន៍ខ្មែរឥស្លាមនៅពេលនេះមានដូចជាសម្លៀកបំពាក់និងថវិកាមួយចំនួនទៀតព្រមទាំងផ្តល់នូវសម្ភារៈសិក្សាដល់សិស្សានុសិស្សផងដែរ